បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះដែរបាទខ្ញុំបាទបានលើកយកនៅអត្ថបទមួយដែលមានចំណងជើងថាបរិសុទ្ធម្នាក់ដាច់ចិត្តទុកប្រពន្ធចោលឲ្យនៅលើកប៉ាល់ដែលកំពុងតែលិចបាទក្រោយពេលបានដឹងការពិតរន្ធត់ចិត្តជាខ្លាំងបាទតើការពិតវាទៅជាយ៉ាងណាបាទសំប្រិយមិត្តតាមដានជាមួយខ្ញុំបាទដូចតទៅបាទមកកប៉ាល់ដឹកអ្នកដំណើរមួយបានជួបគ្រោះថ្នាក់លើមហាសមុទ្រពេលកំពុងធ្វើដំណើរមួយសន្ទុះក្រោយមកមានទូកតូចៗបាទសម្រាប់ជួយសង្គ្រោះក៏បានមកដល់ហើយគ្រប់គ្នាបាននាំគ្នាជិះបានខ្លះបាទតែជាអកុសលបាទនៅសល់តែមួយកន្លែងគត់បាទមកដល់ពេលនេះបាទបរិសុទ្ធជាប្តីបានលោតឡើងអង្គុយហើយទុកឲ្យប្រពន្ធរបស់គាត់បាននៅឈរតែឯងនៅលើកប៉ាល់ដែលកំពុងតែជួបគ្រោះថ្នាក់នោះបាទស្ត្រីដែលជាប្រពន្ធក៏បានស្រែកបាទទៅបរិសុទ្ធនោះថាបាទនិយាយដល់ចំណុចនេះបាទលោកគ្រូដែលកំពុងបង្រៀនសិស្សបាទសួរទៅកូនសិស្សខ្លួនឯងថាតើបងប្អូនគិតថាស្ត្រីនោះស្រែកថាយ៉ាងម៉េចបាទបាទសិស្សក្នុងថ្នាក់បានប្រញាប់ឆ្លើយថាអូនស្អប់បងបាទអូនជ្រើសរើសមនុស្សខុសហើយបាទក្នុងនោះលោកគ្រូបានចាប់អារម្មណ៍បាទទៅលើកូនសិស្សម្នាក់ដែលមិនព្រមនិយាយអ្វីសោះហើយគាត់ក៏បានសួរទៅកូនសិស្សនោះថាបាទកូនសិស្សនោះក៏ឆ្លើយបាទជម្រាបប្រសាសន៍លោកគ្រូបាទខ្ញុំគិតថាស្ត្រីនោះនឹងស្រែកថាត្រូវមើលថែកូនរបស់យើងឲ្យបានល្អបាទលោកគ្រូក៏បានឆ្ងល់ហើយសួរទៅកូនសិស្សនោះថាបងធ្លាប់ស្ដាប់រឿងនេះមែនទេបាទកូនសិស្សនោះក្រវីក្បាលបាទលោកគ្រូខ្ញុំមិនដែលបានស្ដាប់ទេតែម្ដាយខ្ញុំមុនពេលក៏ស្លាប់បាទគាត់ក៏បាននិយាយទៅកាន់ឪពុកខ្ញុំបែបនេះដែរបាទលោកគ្រូនោះក៏ឆ្លើយតបដោយក្តីអាណិតថាចម្លើយរបស់បងឆ្លើយអំបញ្ញមិញគឺត្រឹមត្រូវហើយបាទបរិជាប្តីបាទដែលត្រូវបានជួយសង្គ្រោះបានត្រឡប់មកស្រុកកំណើតរបស់ខ្លួនហើយបានចិញ្ចឹមកូនស្រីរបស់ខ្លួនបាទតែម្នាក់ឯងរហូតដល់នាងធំពេញវ័យបាទប្រហែលឆ្នាំក្រោយមកគាត់បានស្លាប់ដោយជំងឺបាទកូនស្រីរបស់គាត់ពេលដែលបាននឹងកំពុងរៀបចំនៅអីវ៉ាន់បាទរបស់ឪពុកក៏បានប្រទះឃើញនៅសៀវភៅកំណត់ហេតុបាទរបស់ឪពុកដែលបានបន្សល់ទុកបាទនាងបានអានហើយដឹងថាតាមការពិតបាទនៅពេលដែលលោកឪពុកនិងអ្នកម្ដាយនៅលើកប៉ាល់នោះបាទអ្នកម្ដាយបានមានជំងឺមហារីកបាទដំណាក់កាលចុងក្រោយបាទនៅខណៈពេលដែលត្រូវសម្រេចចិត្តថានរណានឹងនៅបាទហើយនរណានឹងទៅបាទបរិសុទ្ធជាប្តីបានទទួលបាននៅឱកាសបាទសម្រាប់រួចជីវិតបាទនៅក្នុងកូនសិភៅនោះក៏បានសរសេរទៀតថាបងប្រាថ្នាក្នុងចិត្តថាបងហើយនឹងអូនបាទនឹងអាចនៅជាមួយគ្នាដល់នាទីចុងក្រោយដែលកប៉ាល់ត្រូវលិចបាទចុះទៅបាតសមុទ្រតែបងមិនអាចធ្វើវាបានបាទដោយសារតែកូនស្រីរបស់យើងបងបានត្រឹមតែបាទអាចបង្ខំចិត្តបាទទុកឲ្យអូនគេងលក់តែឯងបាទនៅក្រោមបាតសមុទ្រដ៏សែនជ្រៅនោះបាទបងសុំទោសបាទបន្តពីនិយាយរឿងនេះចប់បាទថ្នាក់រៀនបានត្រឡប់ទៅស្ងៀមស្ងាត់បាទខុសពីមុនបាទសិស្សទាំងអស់បានយល់ពីអត្ថន័យរបស់រឿងនេះហើយបាទជួនកាលគ្រប់រឿងដែលបានកើតឡើងគឺសុទ្ធតែមានមូលហេតុរបស់វាបាទអ្នកដែលស្ម័គ្រចិត្ត
ចេញលុយប៉ាវគេមិនមែនពួកគេសុទ្ធតែជាអ្នកមានហើយមានលុយចាយម្ដងនោះទេតែមកពីគេឲ្យតម្លៃទៅលើមិត្តភាពនិងមនោសញ្ចេតនាជាងលុយកាក់បើក្នុងការងារអ្នកស្ម័គ្រចិត្តមកទទួលការងារច្រើននឹងធ្វើតែម្នាក់ឯងមិនមែនគេល្ងង់ទេតែគេយល់ច្បាស់អំពីអ្វីដែលហៅថាភារកិច្ចបើប្រុសគេមិនចង់ឲ្យការខ្ជិលច្រអូសរបស់អ្នកដទៃធ្វើឲ្យបរាជ័យការងារទាំងមូលនោះទេបាទបន្ទាប់ពីឆ្លោះគ្នាហើយបាទអ្នកដែលមកសុំទោសមុនមិនមែនសុទ្ធតែជាអ្នកខុសទេបាទតែគេជាមនុស្សដែលផ្ដល់តម្លៃឲ្យអ្នកដទៃបាទស្ម័គ្រចិត្តជួយយើងមិនមែនគេជំពាក់យើងទេបាទតែមកពីគេមើលឃើញពីសម្ព័ន្ធភាពសំខាន់ជាងបាទសូមជួយសេបបន្តផងបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនយាយលោកតាទាំងអស់បាទហើយចុងក្រោយក៏សូមមេត្តាបាទជួយ like share និង subscribe មួយដើម្បីទទួលនៅអត្ថបទព័ត៌មានបាទនិងចំណេះដឹងអប់រំផ្សេងៗជាបន្តបន្ទាប់បាទជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា